ចា៎ញាតិគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីចា៎ខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយចា៎ដែលមានចំណងជើងថាលោកដឹងសុខីចេញមុខអង្វរអ្នកដឹកនាំក្មេងៗថ្មីលេងកំប្លែងសូមកុំប្រាពាកអសិលធម៌ចា៎ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីតារាសិល្បៈពហុជំនាញជើងចាស់លោកដួងសុគីត្រូវបានទស្សនិកជនជាច្រើនមានការកោតសរសើរនិងស្ញប់ស្ញែងចំពោះសមត្ថភាពសិល្បៈចាស់របស់លោកដែលមានទេពកោសលក្នុងការច្រៀងភ្លេងការចាស់នឹងអាយ៉ៃឆ្លើយឆ្លងបុរាណជាពិសេសចាស់កំណាបកាបឃ្លោងចាស់ពាក្យចងជួនបែបកំប្លែងស្ងួតចាស់អ្នកទស្សនាសើចសប្បាយរីចាស់រីករាយតាមលោកផងដែរចាស់ជាមួយគ្នានេះនាពេលបច្ចុប្បន្នតារាពហុជំនាញជើងចាស់លោកដួងសុគីចាស់ក៏នៅតែបន្តការងារលើវិថីសិល្បៈនេះជាធម្មតាចាស់លក្ខណៈដែលមានក្រុមសិល្បៈក្មេងៗចំនួនក្រោយចូលមកជាហូហែចាស់ជាស្ដែងផងដែរនោះចាស់ថ្មីបើមានរលកក្រោយចាស់ច្រើនយ៉ាងណាក្ដីក៏ប្រយុទ្ធចាស់ប្រយភាពរៀមច្បងជារូបនេះមិនបានធ្លាក់ចុះនោះទេចាថ្មីថ្មីនេះក្រៅឃើញមានសកម្មភាពអ្នកដឹកនាំកំប្លែងក្មេងចាហាក់មានកាយវិការនិងពាក្យសម្ដីខ្លះហាក់មិនសមរម្យចាស្រាប់តែលោកសុគីចេញមុខមកអង្វរដល់ពួកគេបែបនេះថាខ្ញុំសូមអង្វរអ្នកដឹកនាំចាក្មេងចាលេងកំប្លែងសូមមេត្តាកុំនាំគ្នាឲ្យប្រើពាក្យអសិលធម៌ចាកាយវិការមិនសមរម្យឲ្យសោះចាគេជាតំពាំងចារឿងសើចសប្បាយចាមិនចាំបាច់ឆ្លើយទេចាកាចក៏មិនចាំអសិលធម៌ដែរចាសូមមេត្តាអធិស្ឋានចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ channel របស់នាងខ្ញុំចាសកុំភ្លេចជួយ subscribe រូបគុណដឹង like និង share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមជម្រាបលា